ជាតិជាមនុស្សមានភ័ព្វពួងក្រៃផលបុណ្យប្រពៃទទួលបែបនេះអើបងប្អូនអើយកុំធ្វេសប្រហែសបើមានចំណេះត្រូវចេះសាងបុណ្យជួមានសទ្ធាឲ្យពិនប្រាកដជាចេះអំណត់លះបង់ទ្រព្យធនជាទានប្រសើរថ្លៃថ្លាអូហត់ដំទើបរសស័កសមជាមនុស្សឈ្លាសវៃអ្នកដែលកំណាញ់យល់ថាខ្លួនឆ្លាតខំប្រឹងសង្វាតមិនគិតអ្នកដោះទេយកខ្លួនជាធំញាតមិត្តមិនខ្ចីលោកហួងនីស័យថាជាសុចចរិតការកំណាញ់ស្វិតគ្មានញាតគ្មានផៅយកភាពងងខ្លៅថាជាប្រណិតវងវែងលងលក់មិនស្គាល់ការហាពិតទុកសោករួមរិតសុខស្ងប់គ្មានឡើយកំណាញ់យល់ថាខ្លួនឆ្លាតខំប្រឹងសង្វាតមិនគិតអ្នកដោទេយកខ្លួនជាធំញាតមិត្តមិនខ្ចីលោកហួនីស័យថាជាសុចចរិតការកំណាញ់ស្វិតគ្មានញាតគ្មានផៅភាពងងខ្លៅថាជាប្រណិតវងវែងលងលក់មិនស្គាល់ការហាពិតទុំសោករួមរិតសុខស្ងប់គ្មានឡើយទុំសោករួមរិត